ះជាលទ្ធផលនៃការប្រជុំគណៈកម្មាធិការនិងសមាជិកាចំណុះជើងវត្តទាំងអស់កាលពីថ្ងៃទី26ខែមិថុនាកន្លងមកនេះសូមបងប្អូនទាំងអស់ដែលជាសមាជិកវត្តមេត្តាអញ្ជើញទៅជួយបោះឆ្នោតកំខានបើលោកអ្នកចង់ចូលឈ្មោះជាបេក្ខជនធ្វើជាប្រធាននិងគណៈកម្មាធិការនាយកសូមចូលឈ្មោះជាមួយលោករិទ្ធីអង្គដែលជាប្រធានអនុកម្មាធិការនៃការបោះឆ្នោតនិងលក្ខន្តិកៈវត្តដែលមានលេខទូរស័ព្ទ9789996699ឬក៏លោកវឌ្ឍនាវ៉ែនលេខទូរស័ព្ទ9789445011សូមអរគុណបន្តមកទៀតខ្ញុំនឹងសូត្រកំណាព្យបញ្ចប់អំពីកូនចៅលបើកដែលខ្ញុំនឹងសូត្រជាបទកកតិបទប្រមគិតដូចតទៅយល់តូចកុំអាលខំគួសន្សំយកជាគ្នាបានច្រើនើយកុំអាពីសន្សំតិចញើតិចរៀងទៅអ្នកមាននៃរៀងសាខ្សត់ដោយសម្ពុតពតពីក្រៅអ្នកប្រាជ្ញើយរៀងសាខ្លៅដោយសំពើអើយនៅសំបានអ្នកពួងអើយរៀងសាទៀមដោយសោភៀមធរបុរាណអ្នកឆែតអើយរៀងសាក្លៀននាងអ្នករងអើយរៀងសាឆ្មារៀងសាទៅមកវឹងឥតកំដឹងអងអំបាលចំណេអើយជេរកាន់កាលដោយរបងអើយស្រាំងបនឡាកំឆៃអើយឆែតឯងមិនគិតក្រែងអងគ្នាគ្នាគេឃ្លៀនអើយក្នុងផ្ទៃផ្សារឲ្យស៊ីរាបានឆែតផងកុំមានអើយចិនលោលើពឹងក្រពើឲ្យចំឡងកុំកាប់មើលអងរបងវៀងចំណាឯអាត្មាមានទូកើយឲ្យមានថ្នោលមានបង្គោលមានយុទ្ធការទាំងពូអើយទាំងច្រវាជើងចែណាឲ្យសពគ្រប់ប្រយ័ត្នអើយក្រែងភូខ្យល់បោកបងដល់នឹងទល់ទុបប្រយ័ត្នអើយប្រយោជន៍គ្រប់ទៅផៅជាងើជាគុំនិតពីប្រែងើយគួរគិតចាំដូចបនដាំបនដៅចិត្តពីប្រែងើយគួរឲ្យគិតរំពឹងងើយឲ្យគ្រប់ក្រន់ពីនេះងើជាសន្តាប់ទុកជាច្បាប់ទៀងជាស្បាន់ពីនេះងើជាកំណាន់កំណត់នៅអើយពុំឃ្លៀនឃ្លាតែងតពីទៅទៀតកំបៀតបៀតអ្នកប្រធាកំសងងើទៀងបៀតធ្លាស្រីសាធាពុំគង់ទ្របស្រីស្រាលើយខ្លៅប្រច័ន្ទស្ដីជន់ជន់ថាពុំកប់ពីនេះងើយអិនគេរាប់ពីរែងស្អប់មើយពីមេបាប្រឡាយងើយរែងច្រើនឆ្លងពីត្រគងច្រើនគេថាកំណាញ់ងើយកើតនឹងទានឹងសាធាពុំគង់ទ្របកូនកាងើយរែងចាញ់ម្ដាយពីពីងាយគេរែងស្អប់ខ្ចីទ្របអើយគេកញ្ចប់រកគេទៀតអើយគេថាគ្មានអ្នកទៀបអើយរែងស្អប់គង់ល្បិតពឹងយងគេពុំបានអ្នកសតអើយស្អប់អ្នកមានល្បិតពុំបានអើយឲ្យពឹងទ្របអ្នកខ្លៅអើយរែងស្អប់ចេញល្បិតដំរែងគិតកំណប់អ្នកខោងើយរែងស្អប់កប់ល្បិតគេរាប់អើយតែអ្នកត្រូវពីនេះងើយអមម្លេះហើយកូនចៅហើយយកទុកទៅក្រនបានអើយព្រៀនប្រដៅតកូនចៅអើយផៅសន្តានពីនេះងើយស្មើខ្លួនហើយកូនចៅហើយចូលចាំប្រានអោះអាតអើយអោវាទៀនជាសរាច់ញ៉ៃម្លេះឯងហងច្បាប់កូនចៅបើជាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាគូតThank you.
ុនទូចអូនអង្គួយស្ទូចវងត្រីបងគុណលួចគួចរំពេញសំរងចរណៃស្រងស្រអត់ទុនបងខ្វិលក្រអីសំឡាងជួបថ្លៃស្រីមានមុនអោយបេះដូងអារម្មណ៍ធីងធំជួបស្នេហ៍ដំបងញ័រសពកាយដូចភ្លៀងជន់លិចស្រែលិចភូមិមុំអើយសូររងំហ៊ីងយំឆ្លងឆ្លើយសន្ទូងដងហើយភ្លៀងប្រណីក្លិនផ្កាស្រុកស្រែដូចមាសមីសែនប្រពៃដងពីភូមិតែឈ្មោះថ្លាថ្លៃរឹកពីចរណៃដោយស្រីសួគីអូនអើយសូមឆ្លើយនឹងប្រងម្នាក់នេះដែលលួចស្រែទៅឈរវីពឹងព្រះពីនីសាសងថាចិនរៀមពិនស្នែពេញបែដូប្រាប់ស្រីយល់ផងដឹងទេនួនអងបងលួចស្នែសាបេះដូងផ្ញើតាមក្តាមខ្យងឆ្លងទៅសូមមកទ្វីបេះដូងពើស្នែប្រុងខ្លៅជ្រៅនឹងស្ងួនមែនបងស្មោះពិនគ្មានចិត្តនឹងក្បត់នឹងនួនក្រមែនពិនតែចិត្តខ្លួនត្រូវត្រង់ខួននួនស្នែមិនខំលោកនាំអង្គរពីអង្គរក្រអូពីប្រទេសកម្ពុជារបស់យើងហើយចែកចាយនៅតាមស្ទ័រផ្សេងផ្សេងហើយបើសិនជាអស់លោកស្រីប្រិមិត្តចង់ជាវនៅផលិតផលរបស់ខ្មែរយើងគឺអាចទៅជាវនៅតាមស្ទ័រផ្សេងផ្សេងបានបាទហើយមួយទៀតគឺសូមក៏សូមអរគុណដល់អ្នកឧបត្ថម្ភមួយទៀតដែរគឺលោកលូសផិនមេធាវីលូសផិនលោកបានតែងតែជួយឧបត្ថម្ភដល់កម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកាំងលោកលូសផិនគឺជាមេធាវីនៅអាស័យដ្ឋាន Pine Street ហើយបើសិនជាអស់លោកស្រីប្រិមិត្តត្រូវការមេធាវីលោកអស់លោកស្រីប្រិមិត្តអាចទៅរកមេធាវី
លូសាស្កាលសូមអភ័យទោសបាទលូសាស្កាលហើយបន្តទៅនេះគឺខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិមិត្តចូលរួមនៅក្នុងកម្មវិធីមតិប្រជានេតិមតិប្រជាពលរដ្ឋហើយនៅក្នុងពេលនេះដែរក៏មានលោក Steven ហើយនិងលោកសៃឡាវ័នចូលរួមនៅក្នុងនេតិមតិប្រជាពលរដ្ឋខ្មែរផងដែរហើយនៅក្នុងនេតិនេះខ្ញុំបាទនឹងសួរដោយសារមានសំណើពីមជ្ឈដ្ឋានផ្សេងផ្សេងគឺពីបងបងនៅក្នុងសហគមន៍ពូពូនៅក្នុងសហគមន៍ថាការបោះឆ្នោតគឺជារឿងដែលសំខាន់ណាស់ហើយគាត់សុំឲ្យខ្ញុំបាទចំណាយពេលបន្តិចបន្តួចជារៀងរាល់ថ្ងៃច័ន្ទហ្នឹងសង្កត់ធ្ងន់នៅលើការបោះឆ្នោតនេះព្រោះគាត់យល់ថាវាគឺជាសិទ្ធិមួយដ៏សំខាន់ដែលយើងត្រូវតែប្រើប្រាស់វាដើម្បីផលប្រយោជន៍ដល់សហគមន៍របស់យើងផងនិងដល់ក្រុមគ្រួសារនិងខ្លួនយើងផងបាទហើយខ្ញុំសូមជាបឋមខ្ញុំសូមសួរលោក Steven ថាតើធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋយើងយល់ថាការបោះឆ្នោតនេះគឺជាសិទ្ធិមួយដែលសំខាន់ហើយយើងត្រូវតែយើងគួរតែប្រើប្រាស់វាដើម្បីទាញយកជាផលប្រយោជន៍មកឲ្យសហគមន៍របស់យើងវិញបាទសូមអរគុណលោកហរណាដែលបានលើកសំណួរឬការបោះឆ្នោតនេះអស់លោកលោកស្រីក៏បានជ្រាបខ្លះហើយពីរឿងពីអតីតមុនយើងបានពិភាក្សាពីរឿងបញ្ហាការបោះឆ្នោតហើយតែមានសារៈសំខាន់ជាពិសេសនៅក្នុងសហគមន៍យើងដែលយើងជាខ្មែរហើយបានចូលសញ្ជាតិសហរដ្ឋអាមេរិកនេះយើងត្រូវតែបញ្ចេញនៅសិទ្ធិរបស់យើងក្នុងការបោះឆ្នោតឬដឹកអ្នកដឹកនាំនៅក្នុងទីក្រុងតូចក្តីក៏ដូចជាក្នុងសហរដ្ឋអាមេរិកទាំងមូលក៏ដោយយើងត្រូវតែខំធ្វើយ៉ាងណាដើម្បីទៅបានទៅបោះឆ្នោតគ្រប់គ្រប់គ្នាដើម្បីប្រកួតសន្លឹកឆ្នោតឲ្យតែអ្នកណាដែលយើងចង់ឲ្យជាតំណាងរបស់យើងហើយខ្ញុំបាទក៏ចង់បញ្ជាក់ថាការបោះឆ្នោតនេះមាន2វគ្គគឺទី1គឺគេហៅថាការបោះឆ្នោតដំបូងដែលយើងហៅតែភាសាអង់គ្លេសថា primary vote នោះគឺនៅខែ9ខ្ញុំមិនចាំច្បាស់ថ្ងៃពិតប្រាកដទេហើយនឹងការបោះឆ្នោតលើកទី2ដែលយើងថាការបោះឆ្នោតជាទូទៅគឺខែ11បាទខ្ញុំមិនច្រឡំទេគឺថ្ងៃទី6ដូច្នេះសូមបងប្អូនរៀបចំព្រមខ្លួនដើម្បីអញ្ជើញទៅបោះឆ្នោតបានគ្រប់គ្នាព្រោះសិទ្ធិនៃការបោះឆ្នោតសំខាន់ណាស់សម្រាប់យើងជាជាតិអាមេរិកបាទបាទហើយខ្ញុំសូមមកឲ្យលោកវ៉ាន់ក៏មិនចាញ់ទៅបងបន្តិចដែរព្រោះនេះព្រោះក្រោយលោកអាចដឹងពិតប្រាកដពីកលៈទេសៈនឹងពេលវេលាណាដែលអស់លោកបានអញ្ជើញទៅបាទបាទសូមអរគុណហើយលោកវ៉ាន់មានយោបល់យ៉ាងណាដែរអំពីរឿងការបោះឆ្នោតនេះគេដំបូងខ្ញុំសូមចង់និយាយរឿងបោះឆ្នោតប៉ះពាល់ទៅលើវត្តត្រៃរតនារាមយើងនៅលោវែលនេះតែបាទគ្រូក៏បានមានប្រសាសន៍បាញ់មិញថានឹងមានការបោះឆ្នោតហើយតំណាក់តំណងថាយើងអាចតកតងទៅលោកវិធីអង្គនិងលោកវត្តនាវែលនេះគាត់ប៉ុន្តែក្រៅពីហ្នឹងយើងអាចតកតងទៅវត្តផ្ទាល់ម្ដងទៅដល់វត្តតែម្ដងក៏បានដែរវត្តនៅខាងក្រោមក៏បានវត្តនៅខាងលើក៏បានដែលមានភាពយុត្តិធម៌អ្នកខ្លះដូចមិនស្គាល់គាត់លោកបងវិធីឬក៏វត្តនាអញ្ចឹងយើងអាចតកតងទៅវត្តយើងអាចដាក់ឈ្មោះក្នុងវត្តហ្នឹងទៅដើម្បីឲ្យគណៈកម្មការវត្តឬគណៈអាចារ្យនៅវត្តហ្នឹងអាចតម្លើងឈ្មោះមកឲ្យបងរទ្ធីឬឲ្យទៅគណៈកម្មការវត្តយើងសប្ដថ្ងៃនេះដើម្បីថាជាបេក្ខជនម្នាក់មួយផងដែរកុំឲ្យថាយើងមិនបានមិនដឹងទៅតាក់ទងអ្នកណាឬក៏បោះឆ្នោតយកតែគ្នាឯងដដែលម្ល៉េះចូលមកបងប្អូនយើងហ្នឹងឈោះឈ្មោះឲ្យបានច្រើនគ្នាដើម្បីឲ្យមានបងប្អូនយើងទាំងអស់នៅក្នុងលោវែលហ្នឹងឬក៏អ្នកគ្រប់គ្រងនៅវត្តត្រៃរតនារាមហ្នឹងជ្រើសរើសបុគ្គលដែលគេចង់ឲ្យបម្រើការនៅវត្តហើយនឹងតំណែងមួយទៀតតំណែងសម្រាប់ការបោះឆ្នោត City Councilor នឹងដែរប៉ុន្តែតំណែងនៅលិនដោយសារខ្ញុំថ្ងៃមុនខ្ញុំបានរៀបអត្ថបទពីខ្មែរ Post ដែលបោះផ្សាយ